ស្រីកាន់ដៃដើរឆ្លងលើស្ពានចំឡងដោយចិត្តត្រេកអរយើងឆ្លងស្ពានថ្មីជំនួសទូកដនេះជាអំណរប្រជាប្រងស្រីស្ពាននិងតបជាប់ពីគុំកុំដាច់អើយកាន់ផ្ដាច់កុំអង្ញាដៃសម្រាប់បំរើពលរដ្ឋប្រងស្រីយ៉ាងយប់ទាំងថ្ងៃឲ្យដល់ឆ្លងទៅមុខយ៉ាងលែងខាត់ពេលចាំទុកដល់ត្រង់អោប្របងហើយអោប្របណោថានឹងមានthe people